កំណាបជីវិតកូនកំព្រាអាននិងនិពន្ធដោយជាច័ន្ទពៅកូនរស់ជួបជុំព្រោះពុកម្ដាយសុខសាន្តចិត្តកាយក្នុងគ្រួសាររកស៊ីចម្រុងតាមត្រូវការមានគ្រប់អាត្មាព្រោះគំនិតកូនម៉ាក់ប៉ាដាក់ឈ្មោះហៅញាតឆ្ងាយចិត្តក្រៅរាប់អានស្និទ្ធកូនមិនរងាក្នុងជីវិតបានរស់ក្បែរចិត្តអ្នកមានគុណគ្រួសាររឹងមាំគេកោតខ្លាចដូចមានអំណាចមាំពេកពុនតែបើគ្រួសារបែកបាក់ធ្ងន់កូនត្រូវរែកពុនចែកផ្លូវគ្នាប៉ាម៉ាក់ខ្វែងចិត្តគិតរកឆ្លោះឲ្យកូនជួបគ្រោះរត់យំវាអកុសលកូនត្រូវកំព្រាតូចធំជរាបែកគ្នាហើយរឿងតិចកើតផ្ដុំផ្លុំរត់ឆេះបត់តលតម្រេះទឹកភ្នែកកើយម៉ាក់ប៉ាបែកគ្នាទុកឥតស្បើយជីវិតគ្មានត្រើយថែវាសវៀតចែកទ្រព្យសម្បត្តិរួមទាំងកូនទុកនេះមិនសូនប៉ាចុះឃ្លាតបុតបែកបងប្អូនព្រួយតាមឆ្លៀតគ្មានប៉ាមើលទៀតកម្មចូលស្អំគ្មានគិតចិត្តកូនរស់កំព្រាបែកមិនស្គាល់គ្នាមើលមិនចំប៉ាយកស្រីថ្មីទុករដំប្រាប់កូនត្រូវខំហៅម៉ាក់ថ្មីធ្លាប់រស់សុខុមជុំគ្រួសារហេតុអ្វីកាត់ឆ្កាមិនប្រណីទឹកភ្នែកយប់ថ្ងៃកូនប្រុសស្រីរងពាក្យសំដីម្ដាយជើងល្អម៉ែដើមក៏ឈឺក្រញ៉ាំញីទុកកើនគ្មានពីរស់ត្រដឯកូនលីលាដើរត្រាច់ចរញៀនម៉ាស្វះសមិត្តបបួលអង្វរប៉ាថ្លៃជុំគ្រួសារសូមលោកមេត្តាកុំប្រែប្រួលបែរមកទ្រនំដើមសុខស្រួលជួយម៉ាក់ដេកដួលរស់តែឯងស្មានថាកូនចិត្តខំនឹកក្រើនលងស្រីដំកើនគ្មានកោតក្រែងជួបគ្នាកាត់ចាក់ហួសថ្លាថ្លែងម៉ែធ្ងន់រកសែងខ្សែបងប្រានពេលនេះទុកធំរុំផ្ទួនផ្ទួនប៉ាជាប់គុកខ្លួនបាត់កើនតកានមួយផ្លែតប៉ាម៉ាក់ព្រាត់មិនស្មានកូនរស់បាននៅកំព្រាកូនល្ងងងឹតគ្មានអ្នកពឹងឡើយលោកមិនបកក្រោយសូនលីលាដំណក់ឈាមនេះត្រូវជរាជីវិតបដូរលាដូចទំនិញសូមអស់គ្រួសារញាតិចិត្តឆ្ងាយគួរចេះសោកស្ដាយគិតឡើងវិញក្តីសុខមិនអាចដោះដូរទិញដោយថ្លឹងទំនិញលក់បានទេអនាគតល្អព្រោះពុកម្ដាយអប់រំចិត្តកាយមិនវៀចវេដើរក្នុងសង្គមមិនទំនេរកូនរស់ចុះគេសុខអស្ចារ្យគ្រួសារត្រូវចេះអត់ឱនគ្នាមិនគួរយកពៀទោះច្រើនក្តារកំហុសតែមានគ្រប់អាត្មាកិច្ចមិនផុតណាកម្មទុកព្រួយសង្គមស្អប់ខ្ពើមអហិង្សាច្បាប់ក្នុងលោកាគ្មានអ្នកជួយលុបបំបត្តិពិតសុំជំនួយជាតិសុខតែមួយគ្មានវិបត្តិ។